ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនម៉ាណែតបានថ្លែងនៅថ្ងៃទី6ខែសីហានេះថារដ្ឋាភិបាលកម្ពុជានឹងដាក់ចេញនូវគោលនយោបាយដីធ្លីនៅពេលដ៏ខ្លីខាងមុខនេះដោយយកប្រជាជនទៅជួយការពារការកាប់ទន្ទ្រានយកដីធ្លីនិងដោះស្រាយបញ្ហាអត់ដីធ្លីគោលនយោបាយនេះត្រូវបាននាយករដ្ឋមន្ត្រីចាត់ទុកថាជាព្រួយមួយបាញ់បានសត្វពីរដែលមានន័យថាជាការឆ្លើយតបទៅនឹងនយោបាយប្រជាភិថុតដែលថាពលរដ្ឋកំពុងខ្វះដីធ្លីនិងជាការលើកទឹកចិត្តឲ្យពលរដ្ឋទៅធ្វើជារបងការពារព្រំដែនជំនួសឲ្យក្តីបារម្ភពីការអភិវឌ្ឍតំបន់ត្រីកោណ CLV នៅក្នុងពេលខ្លីខាងមុខរដ្ឋាភិបាលនឹងដាក់ចេញនូវគោលនយោបាយដីធ្លីមួយសំខាន់ដែលប្រើប្រាស់ប្រជាជនដើម្បីការពារដីធ្លីជាពិសេសការទប់ស្កាត់ការទន្ទ្រានដីធ្លីហើយក្នុងនោះទិសដៅនៅក្នុងទិសឦសានក៏ដូចជានៅទិសសំខាន់មួយចំនួននឹងត្រូវយកជាទិសដៅយើងបានរៀបចំផែនការនេះហើយដើម្បីពន្លត់និងដោះស្រាយបញ្ហាកັບទន្ទ្រានដីធ្លីក៏ដូចជាបញ្ហាប្រជាពលរដ្ឋអត់ដីដាក់គោលនយោបាយនេះដើម្បីមួយព្រួយបាញ់សត្វពីរប៉ុន្តែឥឡូវបើសិនជាការព្រួយបារម្ភនេះទៀតគោលនយោបាយនេះនឹងជួយពន្លត់នៅការព្រួយបារម្ភអារឿងបាត់ទឹកដីទុតិយយើងនឹងប្រកាសនៅពេលដែលយើងរៀបចំផែនការនិងផែនការសកម្មភាពនិងយុទ្ធសាស្ត្រធ្វើការរាជរដ្ឋាភិបាលច្បាស់ខ្ញុំហ៊ាននិយាយខ្ញុំហ៊ានទៅនេះពួកខ្ញុំមិនមានគោលការណ៍ស្វាយប្រពន្ធកូនខ្ញុំទៅណាទេការលើកឡើងរបស់លោកហ៊ុនម៉ាណែតគឺធ្វើឡើងនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅថ្ងៃអង្គារនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានបន្តទៀតថាគោលនយោបាយថ្មីនេះនឹងជួយពន្លត់ផងដែរចំពោះក្តីបារម្ភអំពីការអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាវៀតណាមឡាវបងប្អូនព្រួយបារម្ភជាការត្រូវហើយប៉ុន្តែកុំព្រួយបារម្ភពេកតើការព្រួយបារម្ភនេះគួរតែត្រូវព្រួយបារម្ភខ្លាំងឬយ៉ាងម៉េចសូមឲ្យបងប្អូនមានលក្ខណៈវិនិច្ឆ័យជាក់ស្ដែងហើយក្នុងរូបភាពជានិស្សិតយើងគួរតែយកសមត្ថកម្មជាក់ស្ដែងយើងមិនអាចសរសេរនិខេបបទផ្អែកទៅលើគេប្រាប់យើងទេយើងប្រកាសចិត្តទៅស្រាវជ្រាវខ្លួនឯងឯកសារពាក់ព័ន្ធទាំងអស់ក្រសួងពាណិជ្ជកម្មបានដាក់ហើយបងប្អូនមើលទៅតើវាមានស្អីអត់ដែលពាក់ព័ន្ធនឹងការបាត់បង់ទៅមើលវិស្វកម្មរបស់យើងធ្វើផ្លូវជិះមើលទៅពីមុនយើងអត់បកគោលព្រំដែនយើងបោះបកគោលព្រំដែនយើងបោះហើយដើម្បីកុំឲ្យបកគោលព្រំដែនវាដើរយើងធ្វើផ្លូវដាក់មួយនៅនឹងទៀតដាក់ផ្លូវមិនមែនទុកឲ្យតបជិះល្បាតទេតបជិះល្បាតទៅជិះល្បាតមិនប៉ុន្តែឲ្យប្រជាពលរដ្ឋប្រើមើលឃើញរាល់ថ្ងៃរួមទាំងអ្នកដែលព្រួយបារម្ភទៅពើបើអត់តាន់មានលុយកំអាលទៅសិនទៅអ្នកណាមានថវិកាទៅទៅដើម្បីជួយទេសចរនោះផងលោកសេសជាតិអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នត់គំនិតនឹងការស្រាវជ្រាវលើកឡើងពីគុណសម្បត្តិនិងគុណវិបត្តិនៃការលើកទឹកចិត្តឲ្យពលរដ្ឋខ្មែរទៅរស់នៅតាមព្រំដែនដើម្បីធ្វើជារបងការពារព្រំដែននៅភូមិភាគឥសាននេះទី1គុណសម្បត្តិនោះគឺប្រជាពលរដ្ឋអាចចូលរួមជាមួយនឹងរដ្ឋាភិបាលនៅក្នុងការការពារអធិបតេយ្យដែនដីរបស់ខ្លួនអាចធ្វើឲ្យមានការទប់ស្កាត់ការទន្ទ្រានព្រៃឬក៏ធនធានធម្មជាតិនៅក្នុងតំបន់នោះពីភាគីប្រទេសជាប់ខាងអញ្ចឹងជាដើមគុណសម្បត្តិទី2មួយទៀតនោះគឺអាចជួយជំរុញនិងលើកកម្ពស់សេដ្ឋកិច្ចនៅតាមព្រំដែនឲ្យបានល្អប្រសើរជាពិសេសគឺជួយឲ្យប្រជាពលរដ្ឋដែលនៅភូមិភាគអេសានដែលទទួលបានការអប់រំនៅមានកម្រិតហ្នឹងអាចមានលទ្ធភាពអាចឲ្យកូនចៅបានរៀនសូត្រពងពោះនៅថ្ងៃអនាគតអញ្ចឹងជាដើម
ហើយចំណុចមួយទៀតក៏ជាគុណសម្បត្តិដែរគឺតាក់ទងជាមួយនឹងប្រជាប្រដ្ឋដែលអត់មានដីធ្លីឯហ្នឹងក៏គាត់អាចទៅរស់នៅតំបន់ភូមិភាគឥសានហ្នឹងបន្ថែមទៀតក៏ប៉ុន្តែសួរថាតើរដ្ឋាភិបាលបានដាក់ចេញនៅគោលនយោបាយទំនុកបំរុងប្រជាប្រដ្ឋដែលទៅរស់នៅក្នុងតំបន់នោះយ៉ាងដូចម្ដេចហើយការផ្ដល់ដីទៅឲ្យប្រជាប្រដ្ឋហ្នឹងតើមានការធានាច្បាស់លាស់ដែរអត់រីឯគុណវិបត្តិក៏យើងត្រូវពិនិត្យមើលដែរពាក់ព័ន្ធជាមួយនឹងបញ្ហាទាំងអស់ហ្នឹងគុណវិបត្តិណាគឺយើងអាចនិយាយទៅដល់ការគ្រោះថ្នាក់មួយទៅដល់ប្រជាប្រដ្ឋដែលរស់នៅហើយគាត់មិនទាន់មានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការកសាងនិងអភិវឌ្ឍខ្លួនហើយអាចទទួលរងនៅបញ្ហាជំងឺឬក៏មានបញ្ហាផ្សេងៗទៀតនៅពេលដែលសេវាសុខភាពនៅពេលដែលសេវាដឹកជញ្ជូនឬក៏អ្វីៗហ្នឹងមិនទាន់បានរៀបចំឲ្យបានល្អគ្រប់គ្រាន់ដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋប្រចាំថ្ងៃហ្នឹងផងដែរសម្រាប់អ្នកតាមដានសង្គមការកសាងហេដ្ឋារចនាសម្ព័ន្ធតាមខ្សែបន្ទាត់ព្រំដែនគឺជារឿងចាំបាច់ដែលត្រូវធ្វើមុនគេលោកយងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនឹងសន្តិភាពលើកឡើងដែរថាដើម្បីលើកទឹកចិត្តឲ្យប្រដ្ឋទៅរស់នៅតាមបន្ទាត់ព្រំដែនដើម្បីធ្វើជារបងការពារប្រទេសគឺរដ្ឋាភិបាលត្រូវកសាងហេដ្ឋារចនាសម្ព័ន្ធនិងកសាងសមិទ្ធផលនានាដែលបញ្ជាក់ពីអត្តសញ្ញាណខ្មែរជាទូទៅដោយជាប្រទេសជិតខាងយើងគេមានគោលនយោបាយនឹងយូរហើយយកប្រជាពលរដ្ឋទៅធ្វើជារបងការពារព្រំដែនហ្នឹងមិនមែនបានន័យថាយកប្រជាពលរដ្ឋនឹងទៅតទល់ជាមួយនឹងការឈ្លានពានរបស់ប្រទេសជិតខាងណាមួយទេប៉ុន្តែពាក្យថាយកជាបរដ្ឋធ្វើជារបងហ្នឹងគឺគេទៅទំនុកបំរុងជាបរដ្ឋនៅតំបន់ហ្នឹងទី1គឺត្រូវតែជួយឲ្យពួកគាត់មានជីវភាពរស់នៅល្អប្រសើរដើម្បីមានជីវភាពរស់នៅល្អប្រសើរបានគេអាចបើកច្រកព្រំដែនដើម្បីធ្វើទំនាក់ទំនងពាណិជ្ជកម្មជាមួយប្រទេសជិតខាងទី2គឺគេធ្វើផ្លូវថ្នល់ជុំវិញក្បែរបន្ទាត់ព្រំដែនហ្នឹងឲ្យវាល្អឲ្យមានហេដ្ឋារចនាសម្ព័ន្ធឲ្យមានការកសាងនៅគ្រឹះវប្បធម៌ប្រពៃណីទីវត្តអារាមទីសក្ការៈតាមលក្ខណៈប្រពៃណីខ្មែរដើម្បីបង្ហាញស្អីដែលជាអត្តសញ្ញាណរបស់ខ្មែរបាទអញ្ចឹងខ្ញុំថារឿងអស់ហ្នឹងគឺសំខាន់ណាស់ពាក្យថារបងគឺដូចឆ្នោះឯងទោះជាយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានអះអាងថារដ្ឋាភិបាលកម្ពុជាបានកិច្ចគូពីការអភិវឌ្ឍផ្លូវក្រវ៉ាត់ព្រំដែននេះតាំងពីអំឡុងទសវត្សរ៍ឆ្នាំ1990មកម្ល៉េះពលមិនមែនតែទៅតែកិច្ចគូនៅពេលនេះឡើយផ្លូវព្រំដែនយើងធ្វើ2បងប្អូនខ្លះប្រហែលជាអត់ដឹងហេតុអីយើងចំណាយលុយធ្វើផ្លូវ2ធ្វើតែមួយខ្សែទៅយើងធ្វើ2មួយសម្រាប់ជំរុញសេដ្ឋកិច្ចខាងក្នុងដូចខេត្តប្រមាណនឹងយើងមានផ្លូវជាតិលេខ76ផ្លូវជាតិបន្តទៀតបាទផ្លូវក្នុងប៉ុន្តែយើងធ្វើកវ៉ាត់ក្រុងមួយទៀតកវ៉ាត់ព្រំដែនមួយទៀតគឺផ្លូវនេះគឺបំរើពើគោលដៅមួយក៏ក្នុងការការពារបូរណភាពទឹកដីដែរបងប្អូនទៅមើលហើយសួរសម្ដួលនេះទៅខាងវិស្វកម្មដែលធ្វើហេតុអីយើងត្រូវចំណាយលុយធ្វើផ្លូវពីរខ្សែអាផ្លូវព្រំដែននោះមិនសូវមានផលសម្រាប់សេដ្ឋកិច្ចជាតិទេព្រោះពាណិជ្ជកម្មធំនៅខាងក្នុងតែយើងធ្វើនៅព្រំដែនឲ្យគៀកកន្លែងខ្លះ1គីឡូ2គីឡូមែន10ម៉ែត្រ20ម៉ែត្រដើម្បីប៉ូលីសតែហ៊ានយើងល្បាតផងប្រជាពលរដ្ឋយើងតែរុញផ្លូវទៅដល់នោះបានន័យថាប្រជាពលរដ្ឋធ្វើសេរីចការទៅដល់គៀកផ្លូវនោះហើយបើយើងធ្វើ1គីឡូដី
អញ្ចឹងពិបាកទៅមុខវានៅកន្លែងណាអញ្ចឹងយើងធ្វើគៀកទៅនោះប្រជាពលរដ្ឋទៅស្រែចការអត់ទៅយុទ្ធសាស្ត្រព្រំដែនសម្ដេចតេជោលើកឡើងតាំងពីឆ្នាំ90ជាងថាការពារព្រំដែនមិនមែនប្រែក្លាយព្រំដែនឲ្យទៅជាកន្លែងទាហានទាំងអស់ទេគឺប្រែក្លាយព្រំដែនទៅជាព្រំដែនសន្តិភាពសហប្រតិបត្តិការដកកងទ័ពចេញបើកច្រកអន្តរជាតិឲ្យប្រជាជនទៅកសាងភូមិភូមិបង្កើតក្រុងនៅក្នុងទៅដើម្បីឲ្យគោលនយោបាយលើកទឹកចិត្តពលរដ្ឋទៅធ្វើជារបងការពារព្រំដែននេះទទួលបានជោគជ័យលោកសេចក្ដីជាតិលើកជាយោបល់ថាទី1ត្រូវសាងសង់ផ្លូវថ្នល់អាគារអប់រំសុខភាពណែបង្កើនការវិនិយោគទៅក្នុងណែចំណុចទាំងអស់ហ្នឹងហើយត្រូវត្រួតពិនិត្យមើលទៅលើសន្តិសុខចាត់ទុកបញ្ហាណែព្រំដែនគឺជាបញ្ហាសំខាន់ដែលត្រូវរៀបចំនឹងធ្វើការសហការនឹងបដិបដាលអភិជាប្រដ្ឋបានយល់បានស្គាល់អំពីទីតាំងរបស់បង្គោលនៃចំណុចនេះមួយនេះមួយហើយគួរតែបើកទលាយឲ្យប្រជាប្រដ្ឋនៅទូទាំងប្រទេសជាពិសេសគឺយុវជនអាចបានទៅមើលការបោះបង្គោលព្រំដែនតែវាមានលក្ខណៈត្រឹមត្រូវទៅតាមអ្វីដែលបានកំណត់នៅក្នុងច្បាប់របស់កម្ពុជាដែរអត់ហើយនឹងមួយទៀតក៏គួរតែពិនិត្យនិងរៀបចំបង្កើតការងារឲ្យទៅដល់ប្រជាប្រដ្ឋដែលរស់នៅក្នុងតំបន់នោះជាពិសេសគឺលើកទឹកចិត្តឲ្យមានការវិនិយោគនៅក្នុងស្រុកឲ្យបានច្រើនដើម្បីផ្ដល់ការងារហើយនឹងការបណ្ដុះបណ្ដាលដើម្បីឲ្យពួកគាត់មានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការអភិវឌ្ឍខ្លួនឬក៏អភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងសហគមន៍មួយមួយហ្នឹងលោកយងកំឯងចង់ឃើញរដ្ឋាភិបាលអភិវឌ្ឍជាកញ្ចប់នៅតំបន់ព្រំដែនណាមួយក្នុងពេលតែមួយព្រមព្រំគ្នាទើបអាចធានាបានថាពលរដ្ឋខ្មែរដែលត្រូវទៅរស់នៅតាមបន្ទាត់ព្រំដែនពួកគេអាចរស់នៅបានយូរអង្វែងបើពុំដូច្នោះទេពួកគេអាចនឹងរត់ចោលទីតាំងនោះវិញប្រសិនបើខ្វះហេដ្ឋារចនាសម្ព័ន្ធបើសិនណាយើងត្រូវតែធ្វើគោលនយោបាយអភិវឌ្ឍជាកញ្ចប់គោលនយោបាយអភិវឌ្ឍជាកញ្ចប់គឺបានន័យថាបើសិនណាទៅអភិវឌ្ឍកន្លែងណាគឺទៅជាកញ្ចប់មួយសំណុំបាទឲ្យមានស្អីខ្លះមកថាខាងទឹកក៏ទៅខាងភ្លើងក៏ទៅបាទខាងអប់រំក៏ទៅជាមួយសុខាភិបាលទៅជាមួយខាងសាធារណការធ្វើផ្លូវថ្នល់អីទៅជាមួយបាទមកកញ្ចប់នឹងទៅជាមួយគ្នាបាទការអនុភិវឌ្ឍជាកញ្ចប់អញ្ចឹងរដ្ឋត្រូវតែរៀបចំធ្វើកញ្ចប់អភិវឌ្ឍមួយបាទដែលនិយាយថាពីការអភិវឌ្ឍទៅកន្លែងណាមួយគឺទៅមកកញ្ចប់នឹងហ្មងបាទកុំឲ្យម្ដងអ្នកនេះទៅម្ដងអ្នកនោះទៅម្ដងផ្នែកនេះទៅអត់ឲ្យយូរយូរទៅតរមតាមបានទៅនោះវិជ្ជាជនខ្លះហ្នឹងរងចាំសេវាអស់នឹងអត់បានទាន់ពេលវេលាហ្នឹងក៏គាត់បែកខ្ញែកទៅនេះទៅនោះអស់ទៅធ្វើឲ្យការអភិវឌ្ឍរបស់យើងទី1ខាត់បងថាវិការទី2គឺធ្វើឲ្យការអភិវឌ្ឍនោះវាអត់ដើរទៅមុខបាទអញ្ចឹងខ្ញុំសង្ឃឹមថានយោបាយដីធ្លីឬការអភិវឌ្ឍនេះគឺនឹងមានជាកញ្ចប់អភិវឌ្ឍមួយច្បាស់លាស់បាទ